ែបែបនេះដុតមកអបនេះមិនបាយតើយ៉ាងបែបនេះស្អាតនេះនេះជាការដុតទេសសាកមួយដើមមួយដើមគឺភាពស្អាតកាន់ដៃបាញ់បានឬកាន់ដៃតែបានយូរដែរតាមដើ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 មដុតបានយូរដែរ